ទៅអោនចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃផងដែរគឺនាងខ្ញុំសូមណែនាំផលិតផលសំខាន់ៗដែលមាននៅក្នុងរោងចក្រតបរបស់ senghour គឺចង់ចែកជូនពុកម៉ែបងប្អូនមកស្គាល់ជាមួយនឹងស្រ័យសមុទ្រ spirulina ពុកម៉ែបងប្អូនណាខ្លះដែលមានបញ្ហាឬដុំម៉ាទឹកដុំផ្អែមលើឈាមដុំសាច់ដុំគីកាពេពវៀនរោគទៅជាងទៅទៅគឺគាត់អាចជ្រើសរើសបានជាមួយនឹងស្រ័យសមុទ្រ spirulina ចារីអត់តម្លៃវិញកន្លះគីឡូ50ដុល្លារ1គីឡូ1ដុល្លារទី2គីឡូថែមជូនកន្លះទី3គីឡូថែមជូន1ទី5គីឡូថែមជូន2គីឡូចាពុកម៉ែបងប្អូនដែលមានបញ្ហាទល់លោកមកក្នុងការបាត់ជើងពីរថ្ងៃបាត់ជើងម្ដងឬបញ្ហាឡើងគីឡូខ្លាំងប្រាប់ផលិតផលអច្រាមហើយនៅតាមមិនស្រាក់នៅតាមមិនទូបានផលគឺអាចដោះមកប្រើជាមួយដំណាប់ផ្លាំបានក្នុងមួយប្រអប់30ដុល្លារទី2ប្រអប់60ទី2ប្រអប់គឺមានការថែមជូនពុកម៉ែបងប្អូនមួយប្រអប់ភ្លាមចាពុកម៉ែបងប្អូនដែលមានបញ្ហាកាយឆ្នាំហើយបន្តែគ្មានកុំដាំបញ្ហាខ្សែគ្លៀងខ្សែប្រភេទឈាមក្តៅស្បុកក្តៅនិងបញ្ហាស្រាប់មួយចំហៀងខ្លួនចាគឺគាត់អាចប្រើបានជាមួយនឹងអសុបរាមីរៀងសម្រាប់ច្រាំងឈើមួយកញ្ចប់30ដុល្លារទី2កញ្ចប់60ទី2គឺមានការថែមជូនមួយកញ្ចប់ភ្លាមសម្រាប់ស្នាសម្រាប់មីរៀងដូចគ្នាមួយដប30ដុល្លារទី2 10 60ទី2 10គឺមានការថែមជូនពុកម៉ែបងប្អូនមួយដប់ភ្លាមពុកម៉ែបងប្អូនដែលចង់ជឿរកផលិតផលនៅក្នុងរោងចក្រតបរបស់គ្រូសួស្សេងហួរចាគឺធ្វើការខំនេះក៏បានជាលេខារោងចក្រតតែម្ដងឬធ្វើការឆាតចុងភេកដែលមានឈ្មោះថាសួស្សេងហួរទាំងអសាខ្មែរនិងអសាអង់គ្លេសសូមបញ្ជាក់រកផលិតផលនៅក្នុងរោងចក្រតបរបស់គ្រូសួស្សេងហួរធានាទាំងម្ដងធានាទាំងគុណភាពមានច្បាប់ពេញលេខពិសេសក្រសួងសុខាភិបាលចាអរគុណ